បាទសួស្តីទស្សនិកជនមកកាន់ការប្រកួតស៊ីសបាត់ Bank Glory Tournament រដូវកាលទី4បាទដែលនេះគឺជាហ្គេមទី2រវាងក្រុម The Mess ប៉ះជាមួយនឹងក្រុម Last Spirit បាទហើយដែលក្រុម The Mess នៅខាង Poker Kill Last Spirit នៅខាងក្រុមពណ៌ក្រហមបាទបាញ់មួយនេះគឺ Last Spirit គាត់ឈ្នះមួយហ្គេមហើយបាទហើយហ្គេមនេះផងដែរគឺខ្ញុំបាទប្រើជាមួយនឹងតុកតាចាខ្ញុំតុកតាតែថ្ងៃយើងនឹងធ្វើការអធិប្បាយជាបន្តទៅបាទហើយឥឡូវនេះគាត់ចូលមកប៉ះគ្នាលេងតែម្ដងតែគ្នាលេងនេះតែគូគាត់មកនេះមែនតែបាទបាទជិះខាងផ្កកតាមានបញ្ហាតិចតួចបាទពួកអីអ៊ីនធឺណិតគាត់មើលទៅនិយាយដូចអត់បានបាទតែចាំបាច់តែប្រហែលជាឮតុកតាពិបាកស្លាប់ឬក៏អីអញ្ចឹងសូមភ័យទោសផងប្រហែលជាតុកតាក៏មានបញ្ហាទូរស័ព្ទបញ្ហាអ៊ីនធឺណិតបាទហើយនេះ send bias ចុះឈាមតិចមែនតើអូអត់ដល់ស្លាប់ទេបាទវាយគ្នាមកប្រើមិញអីចេះជួបគ្នាអូជួបគ្នាទៅអត់ស្គាល់ឈន់មួយទីកែហាត់ប្រានគាត់ចាប់ដាក់ដោខាងគ្នាហ្វានទៀតបាទចិត្តអស់មែនទេគាត់ដូរគ្នារហូតអូទីកឡៅអូអីបាទសាច់ឈាមតែមែនទេឡៅបាទអញ្ចឹងសូមទីស្នាមអ្នកលេងអេអត់តន់ទេគាត់វាយគ្នាទៀតហើយអូអត់ទេបាទទីស្នាមអ្នកលេងលឿនលឿនតិចបាទស៊ីងតាកាស៊ីគាត់លេងឡែន21st លេង Celeste សិនបៃលេងក្លែបាទចំណែកខាងក្រុម Last Breath វិញអឺចំ Hero នេះមកគេអូ Idris បាទសូមឲ្យទៅ Hero ថ្មីពេកចង់អត់ចាំឈ្មោះបាទ Idris លេង Dark Breath ហើយ Breath Break up គឺគាត់លេង Scarf ហើយ Been Together គាត់លេង Pin បាទ Break up ត្រូវបានស្លាប់ក្រុមណៃរបស់ Celeste បាត់ទៅហើយបាទបានមើលមិញបាទហើយក៏សូមមកភ័យទោសថ្ងៃផងដែរបើសិនជាការនិយាយមានភាពខ្វះខាតឬក៏សំឡេងស្លាប់អសូវបានអីនឹងគឺជាបញ្ហាខាងអ៊ីនធឺណិតបាទអញ្ចឹងសូមភ័យទោសទុកជាមុនផងបាទណាឥឡូវជន់វាយបាទ Hero តាន់តាន់ដូចគ្នាតាំង Lens តាំង Pin អញ្ចឹងក៏ឈរទល់មុខគ្នាវាយតែម្ដងនៅតែមិនឃើញអស់ឈាមមិនច្រើនទេបាទយេតេឡផតឌឺមួយបាទតេឡផតតាក់មួយចាក់ជាប់អូលែនសោះឈាមតិចណាស់មិញស្គីលចំទេស្កាស្មាស់បាទចំទេឥឡូវដាក់ slow ដាក់ slow ក៏ចំដែរអូតលាក់ skill មួយរបស់ Celeste ឈឺមែនតែនម្ដាយពីរដៃជន់ចូលតែទៀតយ៉ាឥឡូវតាមហើយ pin សល់ឈាមតិចណា after burn របស់មកតន់ទេបាទអត់តន់បាននេះទេបាទព្រោះឲ្យ Celeste Celeste ជាអ្នកបើហើយដដែលបាទអាយដ្រីសកំពុងតបាយគ្នាជាមួយនឹងសិនបៃក្លេវបាទបាញ់ឆាក្រាមួយអាយ៉ា scarf ត្រូវបានសម្លាប់នេះបាត់ទៅហើយហើយចំណែក address នោះក៏សម្លាប់ក៏ស្លាប់នៅក្រោមដៃកឡៅដែរនៅវាយគ្នាលប៉េះលប៉ោះមែនតើគូនេះបាទបាទលប៉េះប៉ោះលប៉េះប៉ោះមែនតើខាងក្រុម the mess ស៊ីឡើងច្រើនទៅហើយអូសង្ស័យខាងក្រុម last spray នេះ lag ហើយមើលទៅបាទ
ย่ากรอบติดสลับบัตรให้แล้วนี่ข้างกรมลาสเปิดมาใบปองมอนมานให้ก็แล้วโอ้ก็แล้วไอ้ตรีสำหรับก็แล้วบ้านให้ก็แล้วก็สำหรับไอ้ตรีเฟ่งบ้านพองได้ซองคะแนนมวยตัวมวยจะจะเขาแบบแม่งก็จังจะก่อนจะก็แบบมาตัวก่อนจังจะให้เราเด้คะแนนเกมมาเกมปีเนี่ยให้ข้างเดอะแมสบาร์ข้างลัสบริดก็ใช้มาปีเนี่ยได้ตามเลยสกามอนเดอะมอนช่วยสบายเชิงจะสตันมาแต่สตันจบเด้แต่ตัวปลอกเพลิงบอกประกาศให้เจ้ามวยจากฟองเทียนโอ้เติร์ดเตี้ยหายหรือบอสกาតារាសាតាមានហៀលផងមានអីឈាមតិចហើយបាទអូតលាក់ត្រូវអាចកាយបាទរបស់ 21st Celeste ស្លាប់បាត់ទៅហើយអានេះស្កាស់ចេញ item if of harvest ហើយ pin ជួបគ្នាជាមួយនឹងក្លាវតែក្លាវដាក់ skill ក្លាវខុសក្លាវដើរផុតសិនបាទក៏តង់ចង់វាយតែឥឡូវប្រើ skill រត់ហើយក៏អស់កន្លែងគ្នាគាត់មកសិនมากระมาได้ชื่อได้ตารถมาฮันเดสันดาวจอดาล้างกันจะแก่บ่ากันจะแก่มันตอนเต้เจ้าจันอันนี้ซาชิมังกันนัดจะจบจ้ะไอ้ดริกส์มวยแต่ละไอ้ดริกส์ซ่าเช็ดแต่กอดได้เต้เอาเฮียเอามินเฮียอ่ะแมนมินเฮียบ้านมินเซียแม่แต่กอดช่วยกอดมาได้แต่ไอ้ดริกส์คริสตัลไมเนอร์บ้านมาช่วยคางกรมลาสเปรดให้จังคางกรมเมสเตอร์มาคำจัดต่อถอยยะโจมาจัดจัดเต็มร้องจะชัวร์เจ้าจันแล้วสเปซทำอะไรเด็ดโอ้สลับบัตรให้เพนโอ้โหโชว์มาอัฟเทอร์เบิร์นแล้วเบรกอัพบักอัลตีน่าอัดตอนเตะเมียนมามวยเมื่อคืนหายทำเป็นตะปีเนี่ยเตะคริสตัลไมเนอร์ดึงคริสตัลไมเนอร์ดึงจังกอดดาวมาจังกอดจังดาวมาช่วยดักสโลว์กุบรูปเพลิงโอ้สลับมาทางเชียร์แล้วบอแลนชื่อเหมือนแตนมาไว้แค่นั้นไลน์นั่งรอโฮแต่มาลองแต่ยังเล่นนังเราหมดมาทอนเป็นอะไรกันใช่ไหมเดี๋ยวเราโจมาตุบล้วนนี่เขาเจงมาเว้นโอ้มาโจหรือว่าพินเส้นไปสอมอะไรเด็ดสลับให้เลยนี่ให้จังฟังเทียนเขาตะไว้เลยเสร็จเสร็จเอาตีจอมจอมมันแต่จอมมันเป่งเป่งเตะจังตอสลับเตะเบรกอัพสกัฟที่เยี่ยมเนี่ยเขาเมาโอ้เมนเซียลแมนมันได้ชื่อนะเจ๊แต่สกิลชื่อสำหรับไอ้ดริสบานหายแล้วนี่บาตีดังไม้ดังปลุกเพลิงในแต่มันไอ้สำหรับบานเจ๊โมจอบนินสตันพินสารเชมเต็กพินสลับหายแล้วนี่จะสารสกัฟบาสกันในขนมจัดฟอร์มจังแต่ไปจับตอนอัดเมนไอ้เฮียนโจได้อะไรนึงแต่ติดเมนเนี่ยได้โจหายafter burn จับสกัดมอกรอยเวนเชียร์มวยวายมาได้สลับบัตรให้มาสลับอย่างพ่อยพ่อยสกัดบางยังแค่ถ้าข้ามเดอะแมสก็ต์
comeback game នេះល្អមែនទែនបាទ13ទៅ9ក្នុងត្រឹមទី10នេះចូលមកហើយអូស្រាប់ Idris បាទលឿនលឿនមែនទែនបាទនិយាយឲ្យចង់តាន់ដល់6ចេញមកតែ6ដោយទេឥឡូវនេះស្កាប់ប្រព័ន្ធព្យាយាមតាមទៅលើក្លាវតែក្លាវនៅឆ្ងាយដែរបាទអញ្ចឹងតាមអត់តាន់ទេហើយឡែនស្នូវវិញព្យាយាមវាយប៉មតែអត់ខ្វល់ពីហេរ៉ូដែលគេវាយទេអល់ទីចំហើយបាទសិលេសសម្បត្តិភីនបានមកទៅហើយស្នែក្លាវនេះវិញក៏ប៉ុន្តែត្រូវបានដេញតាមដោយស្កាហ្វអូស្កាហ្វសុខចិត្ត give up បាទគាត់អត់តាមទេលើស្កាហ្វឃើញហើយបាញ់ស្គៀតអូបាញ់អត់ទាន់ហើយនេះដាច់ Torrent អស់មួយហើយខាង Last Spirit បាទសូមជាក់ផងដែរមុននឹងគឺ Last Spirit គឺគាត់ឈ្នះមួយ game មុនហើយបាទបើសិនជាតែ game នេះយើងមើលឃើញថា The Mascot រៀង comeback មកវិញបានល្អលេងបានល្អបានអញ្ចឹងប្រហែលជាមើលទៅអាចមានដល់ game ទី3ប៉ុន្តែនេះគាត់តែជាការទូទាយលើកដំបូងនេះបាទអូហុយមែនទែនបាទស្កាហ្វប្រតែត្រូវ2 skill ហើយត្រូវ Afterburn ស្លាប់បាត់ទៅហើយហើយឥឡូវនេះ Idris កំពុងតែព្យាយាមសម្រាប់Lens តែ Lens តាន់ណាស្លាប់អត់ស្លាប់ទេបាទហើយស្លាប់ខ្លួនឯងវិញទៀតបាទ Idris ហើយ Last Spirit នៅសល់តែភីនមួយទេអូលួចអត់បានទេបាទចូលទៅឲ្យគេតប់យកតប់យកបាទឥឡូវស្លាប់បាត់ទៅហើយជាបាទឃើញថាខាង last week ចូលទៅស្លាប់ចូលទៅស្លាប់តែម្ដងអត់មានការតដៃបានសោះចាក់ជាប់តែត្រីស្លាប់សាច់ថ្មីទេបាទអាយត្រីមើល kill គាត់គឺអើបាទ kill គាត់2បាទប៉ុន្តែចំណែកឯ dead គាត់វិញគឺ7ហើយបាទចំណែកឯ scar វិញក៏7ដែរ been together pin 6បាទគាត់ស្លាប់6ដងចូលត្រូវស្តាន់បាទប៉មវាយដល់ចឹងអត់មានដំណិចតទៅទៀតទេក្លែវចូលមកចង់ស្លាប់វិញបាត់ទៅហើយបាទតែឥឡូវនេះស្លាប់មួយស្មើកំពុងតែតាមទៅលើ damage crystal miner របស់ខាងក្រុម Last Spirit កំពុងមកជួយហើយឈឺមែនទែនដាក់ម្ដាយតែឥឡូវនេះដាក់ skill ម្ដងភីនស្លាប់បាត់ទៅហើយផ្ទុះ skill របស់ slash បាទតែ slash ត្រូវបានឲ្យ crystal miner ជួយវាយឥឡូវនេះ Idris កំពុងតែព្យាយាមតាមទៅលើ lens តែស្បែកជើងរត់ lens មានល្មៀលខ្លួនមួយទៀតឥឡូវនេះ Idris កំពុងតែរត់តាមតទៅទៀតអាយ៉ាល្មៀលខ្លួន fail បានចាក់ cram តែអត់ត្រូវទេរត់សិនដែលឡែនទៅកាក់ស្កាស់ពីក្រោយតែម្ដងបោះ slow after burn ចូលទៅវាយ Idris ចូលទៅក្នុងបាទឥឡូវនឹងបេះបោះបែកគ្នាតិចហើយវាយរៀតច្បាស់វាយមួយណាទេអាយ៉ា been together បាទសរសៃអ៊ីនធឺណិតហើយបាទគាត់ឃើញថាអ៊ីនធឺណិតដាច់អញ្ចឹងមកគាត់សុខចិត្តអត់វាយបាទស៊ីងតែមិនហើយបាទមកវិញទេយ៉ាមកវិញហើយយ៉ាលឿនលឿនតែម្ដងមកវិញបាទឥឡូវមេសនេះក៏ប៉ុនឈៀងតាមវាយស្កាហ្វតែស្កាហ្វសម្រាប់បានហើយហើយឡាយភីននេះសោះឈៀងតិចអល់ទីអល់ទីចំមកពេញពេញតែម្ដងឥឡូវសម្រាប់បានអល់ទ្រីហើយស៊ីងវាយលើ double kill បានសម្រាប់បានអូសោះឈៀងពេញតែម្ដងបាទស៊ីងមិនមែនឈៀងពេញបាទតែគាត់សោះឈៀងច្រើនមកកបិតទៀតត្រីបុកខៀវបានទៅលើស៊ីង lens ace មកមិនដឹងមិនច្បាស់ថាគាត់ disconnect ឬក៏ខ្ញុំតែ disconnect បាទនិយាយតែស្រាប់តែគាត់ស្ងាត់ស្ងៀមដាច់ប៉មទី2ហើយ
ทางตรงเดอะแมสเล่นออมเมนเทนเกมนี và hình thái nào đấy hay là mày scan đấy cái phong bà mày scan bà pin chỉ như vậy nên cho mọi năng đi năng bạn tài lại năng slap scan bà ta hay mày năng out the box 21 slash năng ping ping nhưng mà đó từ lời scan mà năng chứng scan slap hay ở lại đây là spirit idris sao chiêm tạch nè mà đây thì tê slap idris thứ hai mày che mà last spirit game này đôi chia hơi mệt đến ngã qua tới the mess ấy à bi và bi ta ta lại trôn mau nhẹ nhẹ ấy lại cái thằng nào phải bán tìm hết lại cắt khăn làng bờ hải alti ủ alti tới trong tích trôi mà hỏi trong lớp tầm tích mà hơi maintenance qua tới afterburn hay đầm ở đây tới chư maintenance scarf ở chiêm lằng 80% nó bỏ chakram mà thơ e ca tế ai tới ban tới trong bỏ chakram ô chỗ mà đó không ăn tật là sao bạn ta hay mà chôn không ở bà tí ý bà để đó không tiến đến cư trời là gì ạ bây cư trời ở miền chef bà lại gạt khấn bay từ lớp bom hiện nay the mess sinh takashi landis cứ bay từ lớp bom là mía luôn chạy hay cho mơ ở trong này pin luôn với mà tinh đinh bay adri ở đây adri lập bài mẹ đây bay adri bà đinh bay select adri lập adri bà ta hay hay như này pin ní có slap mikram bay select hiện đại đã bọc kia bay từ lớp select lands chia diêm rê ráng mà mẹ đây nè mà giờ tới chia diêm mà bây giờ pê scarf của mọi giờ miền pê bà lấy ace ban từ lấy hàng cầm đồng mê hai các khăn vay tè ban mặt là hai mà chẳng game tp ní cứ từ tôi nè ban từ lấy cầm đồng mê bà chẳng dừng ở trong trang chút này game tp chìm to thì bạn